មើលទៅទុំនោមដូចជាលោកពិតធ្វើខ្ញុំបីបិទបុកមកគ្រូគ្រូពុទ្ធោជួយផងក្បាលលោកទៀនពៀនខ្ញុំស្ទុះចេញភ្លាមរត់ទៅលើគូខ្មោចនៅតែតាមយកដៃមកគ្រូខ្មោចលងទៀនពូទាំងយកអាត្រៀមជួយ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 ខ្ញុំផងជួយផងខ្មោចលោកស៊ីពតខ្ញុំភ័យស្ទុះលោតស្ទើររុករលឹងវានៅតាមលោកគ្មានអ្នកណាពឹងលោកដល់ថ្នាក់នឹងមិនដឹងជាស្អីគេដល់ទីណាជួយនៅទីនោះគាត់លោកមិនជួយសោះខ្ញុំស្ទើរស្ដាយដល់ភ្ញាក់នឹងខ្លួនអស់ជើងអស់ដៃលោកពេញមួយរាត្រីខ្ញុំໄປអស់ស្ទះជួយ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 ខ្ញុំផងខ្មោចមួយតាមលោកមកដល់លើពូជួយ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 ខ្ញុំផងខ្មោចមួយតាមលោកមកដល់លើពូខ្មោចលោកស៊ីពតខ្ញុំភ័យស្ទុះលោតស្ទើររុករលឹងវានៅតាមលោកគ្មានអ្នកណាពឹងលោកដល់ថ្នាក់នឹងមិនដឹងជាស្អីពេញដល់ទីណាជុំនៅទីនោះបាត់លោកមិនជុំសោះខ្ញុំរត់ទៅខ្សែដល់ភ្ញាក់នឹងខ្លួនអស់ជើងអស់ដៃលោកពេញមួយរាត្រីខ្ញុំបែរអស់ស្ទះជួយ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 ខ្ញុំផង